ប្រមាញ់ក្រុមចោរឆក់ទាំងសម្បងសរុប13នាក់មានទាំងស្រីនិងមានទាំងប្រុសក្រោយពីពួកគេសម្ងំលាក់ខ្លួនក្នុងផ្ទះសំណាក់មួយកន្លែងបងប្អូនជាទីគោរពរាប់អានសមត្ថកិច្ចបានឈានទៅដល់នៃការឃាត់ខ្លួនក្រុមចោរឆក់ចំនួន13នាក់ដែលពួកគេតែងតែធ្វើសកម្មភាពនៅលើដងផ្លូវឆក់បងប្អូនប្រជាពលរដ្ឋធ្វើឲ្យខ្លះរបួសខ្លះបាត់បង់ជីវិតខ្លះបាត់បង់ទ្រព្យសម្បត្តិរហូតដល់មានរបួសធ្ងន់និងស្រាលទៀតផងក្រុមចោរឆក់អត់មេត្តាទាំងនេះតែងតែធ្វើសកម្មភាពបាទជាពិសេសនៅក្នុងរាជធានីភ្នំពេញឆក់ហើយរត់ប្រុចឆក់ហើយរត់ប្រុចឯលើនេះគឺរត់មិនរួចទៅណាទេគឺចាប់បានទាំង13នាក់តែម្ដងហើយនៅក្នុងសកម្មភាពចោរឆក់ទាំងនេះមានទាំងស្រីមានទាំងប្រុសយុវជននិងបាវ័យកណ្ដាលជនសង្ស័យមួយក្រុមធ្វើសកម្មភាពឆក់ទូរស័ព្ទពីនារីម្នាក់បានសម្រេចនៅក្នុងសង្កាត់អូបៃក្អមខណ្ឌសែនសុខគ្រួយព្យាយាមរត់គេចខ្លួនតែត្រូវបានសមត្ថកិច្ចឃាត់ខ្លួនបានជាបន្តបន្ទាប់នៅផ្ទះសំណាក់ក្នុងភូមិបាននៅក្នុងភូមិសាខណ្ឌទូកក្រេជិត្រឹមព្រំពេញសមត្ថកិច្ចលោកបានឲ្យដឹងថានៅវេលាម៉ោងប្រមាណជា6ព្រឹកថ្ងៃទី13ខែឧសភាឆ្នាំ2021ជនសង្ស័យមានបាក់ពួកចំនួន4នាក់ជិះម៉ូតូចំនួន2គ្រឿងបានធ្វើសកម្មភាពឆក់ទូរស័ព្ទដៃករណីឆក់នេះបានកើតឡើងកាលពីបាទថ្ងៃកើតហេតុខាងលើនៅក្នុងភូមិសាសសង្កាត់អូបៃក្អមខណ្ឌសែនសុខរាជធានីភ្នំពេញបន្ទាប់មកជនរងគ្រោះបានដាក់ពាក្យបណ្ដឹងដើម្បីឲ្យសមត្ថកិច្ចជួយអន្តរាគមន៍ក្រោយពីសមត្ថកិច្ចទទួលពាក្យបណ្ដឹងពីជនរងគ្រោះភ្លាមសមត្ថកិច្ចបានធ្វើការស្រាវជ្រាវតាមកាមេរ៉ាសវត្ថិភាពភ្លាមៗនិងបានកំណត់មុខសញ្ញាផងដែរដោយមានការបញ្ជាផ្ទាល់ពីលោកវរៈសនីឯកហួមេងបាវាំងអធិការខណ្ឌទុសែនសុខដោយមានការដឹកនាំផ្ទាល់ពីលោកវរៈសនីតោបាគួចសោភាអធិការរងទទួលបន្ទុកផ្នែកព្រហ្មទណ្ឌខណ្ឌសែនសុខបានដឹកនាំកម្លាំងចូលបង្ក្រាបនិងឃាត់ខ្លួនបានជនសង្ស័យម្នាក់នៅក្នុងវេលាម៉ោងប្រមាណជា9ព្រឹកថ្ងៃខែដដែលនៅក្នុងភូមិសាសង្កាត់អូបៃក្អមក្រោយពីបានធ្វើការឃាត់ខ្លួននិងសួរនាំជនសង្ស័យរួចមកសមត្ថកិច្ចបានបន្តតាមចាប់បាក់ពួកដែលនៅសងំលាក់ខ្លួននៅក្នុងផ្ទះសំណាក់យីហោដារ៉ាពេជ្រម៉ូដែលដែលសង្កាត់ផ្សារដេប៉ូ3បាខាន់ទូកោក្រេជិតនីភ្នំពេញមានចំនួន2នាក់ទៀតចំណែកឯបាក់ពួកម្នាក់ទៀតរត់គេចខ្លួនបានក៏បានដោះហូតបានម៉ូតូចំនួន2គ្រឿងលួមកដល់វេលាយប់ថ្ងៃដដែលសមត្ថកិច្ចក៏ធ្វើការស្រាវជ្រាវនិងចោទឃាត់ខ្លួនមនុស្សប្រុសស្រីចំនួន10នាក់បើបន្ថែមទៀតនៅក្នុងនោះមានស្រីចំនួន2នាក់បើសង្ស័យបាក់ពួកក្រុមចោរឆក់នៅចំណុចផ្ទះសំណាក់ដដែលគណៈដែលសមត្ថកិច្ចកំពុងតែធ្វើការឡោមព័ទ្ធចាប់ស្រាប់តែជនសង្ស័យម្នាក់បានជិះម៉ូតូរត់គេចខ្លួនត្រូវបានសមត្ថកិច្ចបាទធ្វើការដេញប្រផាត់ប្រភិញបាទពីព្រោះថាការចាប់ប្រផាត់ប្រភិញរហូតដល់ក្នុងមន្ទីរពេទ្យជប៉ុននៅក្នុងសង្កាត់វត្តសង្កាត់បាវត្តភ្នំខណ្ឌដូនពេញរាជធានីភ្នំពេញទើបឃាត់បានរួចបញ្ជូនខ្លួនទៅកាន់អធិការដ្ឋានខណ្ឌសែនសុខភ្លាមៗបច្ចុប្បន្នជនសង្ស័យបាទប្រុសស្រីទាំង13នាក់គឺសមត្ថកិច្ចកំពុងតែធ្វើការសួរនាំបាទនៅអធិការនគរបាលខណ្ឌសានសោកដើម្បីចាត់ការទៅតាមនីតិវិធីនៃច្បាប់បាទដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like